ក្រសួងសន្តិសុខសាធារណចិនបានសម្រេចចោទប្រកាន់អតីតមហាសេដ្ឋីខ្មែរដើមកំណើតចិនឈ្មោះជិនស៊ីថាជាអ្នករៀបចំបណ្ដាញប្រតិកម្មឆបោកតាមអនឡាញនៅអាស៊ីជាបទឧក្រិដ្ឋពាក់ព័ន្ធនឹងការបើកកាស៊ីណូការក្លែងបន្លំប្រតិបត្តិការខុសច្បាប់និងការលាក់បាំងសកម្មភាពប្រព្រឹត្តអំពើឧក្រិដ្ឋកម្មផ្សេងៗទៀតនេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានចិន The South China Morning Post ចុះផ្សាយកាលពីថ្ងៃទី9 ខែមករាឆ្នាំ2026តាមសារព័ត៌មានចិនដែលមានមូលដ្ឋាននៅទីក្រុងហុងកុងដដែលនេះខណៈចិនស៊ីត្រូវបានឃុំខ្លួនតាមច្បាប់របស់ចិនប៉ូលីសចិនក៏នឹងដាក់សមាជិកស្នូលនៃក្រុមឧក្រិដ្ឋកម្មជនដែលជាប់ពាក់ព័ន្ធនឹងចិនស៊ីទៅក្នុងបញ្ជីស្វែងរកតាមការចាប់ខ្លួនសូមបញ្ជាក់ថាអតីតមហាសេដ្ឋីខ្មែរដើមកំណើតចិនដែលជាម្ចាស់សម្ព័ន្ធក្រុមហ៊ុន Vin Group ត្រូវបានសមត្ថកិច្ចកម្ពុជាចាប់បញ្ជូនទៅឲ្យអាជ្ញាធរចិនកាលពីថ្ងៃទី7 ខែមករាឆ្នាំ2026ជាការចាប់ខ្លួនដែលកម្ពុជានិងចិនពុំបានបញ្ជាក់ពីបទល្មើសនៅពេលចាប់ខ្លួនភ្លាមៗនោះទេតែកាលពីខែតុលាឆ្នាំ2025អាមេរិកនិងអង់គ្លេសបានចោទប្រកាន់ចិនស៊ីគឺជាមេខ្លោងដ៏ធំនៅក្នុងបទល្មើសចាប់បង្ខាំងមនុស្សឲ្យធ្វើការនៅបណ្ដាញប្រតិកម្មឆបោកតាមអនឡាញនៅក្នុងប្រទេសកម្ពុជាតាមច្បាប់របស់តុលាការសហព័ន្ធទីក្រុង Brooklyn របស់សហរដ្ឋអាមេរិក Gen Z អាចនឹងត្រូវបានជាប់ទោសរហូតដល់40ឆ្នាំ លើសពីនេះប្រឈមមុខជាប់ទោសជិតពាក់កណ្ដាលជីវិតរបស់ Gen Z អាមេរិកក៏បានប្តឹងរឹបអូសទ្រព្យសម្បត្តិរបស់បរិសុទ្ធដើមកំណើតចិនរូបនេះមានតម្លៃប្រមាណជា$15,000 លានខណៈអង់គ្លេសក៏បានបង្កកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនមេបណ្ដាញប្រតិកម្មឆបោកតាមអនឡាញនេះប្រមាណជា$176 លាននៅក្នុងអំឡុងខែឧសភាឆ្នាំ2020ក្រុមការងារស៊ើបអង្កេតរបស់ទីក្រុងប៉េកាំងបានបើកការស៊ើបអង្កេតលើករណីលោកចិនស៊ីបន្ទាប់មកត្រូវតុលាការប្រទេសចិនរកឃើញថាមានជាប់ពាក់ព័ន្ធនឹងប្រតិបត្តិការបនលបែងអនឡាញខុសច្បាប់នៅកម្ពុជានិងការលាងលុយកខ្វក់ពីនោះតុលាការចិនក៏បានរកឃើញលុយរាប់រយលានដុល្លាររបស់ចិនស៊ីថាបានមកពីអំពើខុសច្បាប់ពីខ្ញុំគុន្ធា TV News